ជីវប្រវត្តិរបស់ព្រះកាលុទ្ទេយិទ្ធេដែលជាអេតតកៈផ្នែកធ្វើឲ្យត្រកូលជ្រះថ្លាគុណសម្បត្តិពិសេសរបស់លោកគឺជាសហជាតិមួយនឹងព្រះបរមសាស្តាជាអេតតកៈជាអសិទ្ធិមហាសាវកមួយរូបដែលលើកដំកើងលោកតាមហេតុផលគឺជាសមណទូតនិងមគ្គុទ្ទេសថ្នាក់ខ្ពស់ពូរឿងរ៉ាវតកតោឧបកម្មរបស់ព្រះកាលុទ្ទេយិទ្ធេក្នុងអត្ថកថាវិសុទ្ធជាអ្នកវិលាសេនីនិងក្នុងគម្ពីរខុទ្ទកនិកាយអបទានលោកបានពោលដល់ជីវប្រវត្តិរបស់លោកទុថាការព្រះបទមុទ្ទរសម្មាសម្ពុទ្ធជាម្ចាស់ស្ដេចបាននិមន្តដំណើរទៅក្នុងព្រំឆ្ងាយខ្ញុំបានថ្វាយការបន្ទុំការឧបុលការមលីនិងអាហារដល់ព្រះអង្គដោយសេចក្តីជ្រះថ្លាលោកព្រះអង្គសោយស្រេចហើយទ្រង់ក៏ទទួលការឈឺរបស់ខ្ញុំព្រះអង្គទើបទ្រង់ជាកអនាគតតារបស់ខ្ញុំថាអ្នកដែលបូជាតថាគតដល់ការឈឺនិងអាហារក្នុងគ្រានេះនឹងបានជាស្ដេចនៃទេវតាទាំងឡាយរហូតដល់18ជាតិក្នុងពេលដែលជាទេវរាជនោះនឹងមានផ្កាបន្ទុំផ្កាអុបុលនិងកាមលីមកពាក់ជាពិដាននៅលើអាកាសបានជាស្ដេចចក្រពត្តិ15ជាតិនិងបានជាព្រះរាជាគ្រប់គ្រងក្នុងប្រទេសនីមួយៗរហូតដល់500ជាតិក្នុងរយៈពេល100ឆ្នាំខាងមុខនឹងមានព្រះពុទ្ធមួយព្រះអង្គកើតក្នុងរាជវង្សរបស់ព្រះបាទអកការីព្រះនាមថាគោតមស្ដេចឧបរិទ្ធឡើងក្នុងលោកអ្នកដែលបូជាតថាគតក្នុងគ្រាឥឡូវនេះនឹងបានបព្វជិះក្នុងសាសនារបស់ព្រះគោតមនោះហើយនឹងអស់អសវៈកិលេសបានទទួលដំណែងដ៏ប្រសើរបំផុតមានឈ្មោះថាកាលុទ្ទេយិឥឡូវនេះខ្ញុំបានទម្លាយរាគៈទោសៈមានៈមគ្ខៈនិងអសវៈទាំងពួងអស់ហើយព្រះពុទ្ធអង្គទ្រង់បានប្រោះប្រានទ្រង់តែងតាំងខ្ញុំទុកក្នុងដំណែងដ៏ប្រសើរខ្ញុំបានសម្រេចបដិសន្ធិ4វិមោក8និងអភិញ្ញា6ប្រការហើយចំណែកក្នុងអត្ថកថាមនោរដ្ឋពរណីនិងក្នុងអត្ថកថាបរមត្ថទីបនីបានបញ្ចូលសេចក្តីបាលីកាលុទ្ទេយិធរគេថាគម្ពីរខុទ្ទកនិកាយធរគេថាបានពរណីជីវប្រវត្តិក្នុងអតីតជាតិនិងបច្ចុប្បន្នជាតិរបស់កាលុទ្ទេយិទេថាក្នុងសម័យព្រះបទមុទ្ទរសម្មាសម្ពុទ្ធជាម្ចាស់ព្រះកាលុទ្ទេយិទេបានកើតជាកុលបុត្រក្នុងក្រុងហង្សវតីថ្ងៃមួយបានទៅស្ដាប់ប្រធមទេសនារបស់ព្រះបទមុទ្ទរសម្ពុទ្ធជាម្ចាស់បានឃើញព្រះបទមុទ្ទរសម្ពុទ្ធទ្រង់តែងតាំងភិក្ខុមួយរូបក្នុងដំណែងឯកតកៈគឺជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកធ្វើត្រកូលឲ្យជ្រះថ្លានោះកុលបុត្រកាលុទ្ទេយិនោះពេញចិត្តក្នុងចំណែកដ៏ប្រសើរបំផុតក្នុងផ្នែកនោះទើបបានសុបិនកុសលឲ្យតាំងមនោកលិធានឲ្យបានដំណែងនោះពេលលោកអស់ជីវិតអំពីជាតិនោះហើយបានវល់វល់កើតខ្លះសោយទឹកសម្បត្តិនិងមនុស្សសម្បត្តិនៅក្នុងទេវលោកនិងមនុស្សលោករហូតអស់កាលដ៏យូរប្រមាណ100000កាលលោកដល់ថ្ងៃដែលព្រះពុទ្ធសាសនាជាម្ចាស់នៃយើងទាំងឡាយទ្រង់បានស្ដេចចូលមកបដិសន្ធិក្នុងព្រះគររបស់ព្រះនាងសិរិមហាមាយាពុទ្ធមាតានោះកុលបុត្រកាលុទ្ទេយិក៏បានចូលមកបដិសន្ធិក្នុងគរភរិយារបស់អាមាត្យក្នុងក្រុងកបិលពស្ត្រតែជាមួយគ្នានឹងព្រះមានព្រះភិក្ខុនៃយើងទាំងឡាយលោកឯងមង្គលសម័យដែលព្រះពុទ្ធសាសនាប្រសូតចាកគោព្រះមេត្តាក្នុងព្រៃលោកពិនិវ័ននោះកុលបុត្រឧទ្ទេយីក៏ប្រសូតចាកគោមេត្តាព្រមគ្នានឹងព្រះពុទ្ធសាសនាដែរព្រោះដូច្នោះទើបមេត្តាបេតានាំទេរុដែលដេកនៅលើសំពត់ទុកគោលភ័ស្ចចូលទៅថ្វាយព្រះបាទសិទ្ធោទនៈមហារាជ
ដើម្បីប្រយោជន៍និងឲ្យបានជាបរិវាររបស់ព្រះបរមពុទ្ធសាសន៍ពិតណាស់ក្នុងខែដែលព្រះមហាអភិលក្ខិតកាលខណៈដែលព្រះបរមពុទ្ធសាសន៍ប្រសូតចាកព្រះអតូលោកមានសហជាតិគឺអ្នកដែលកើតឆ្នាំខែថ្ងៃជាមួយនឹងព្រះពុទ្ធសាសន៍នោះមានទាំងអស់7ប្រការគឺដើមមហាពោ1ព្រះនាងពំពាមេតារបស់ព្រះរិហុល1កំណត់ទ្រតទាំង4រដៅ1សេះកាន់ខតៈ1នីឆាន់1កាឡូតេយី1ព្រះអឡាន1ថ្ងៃដែលពួកញាតិតាំងឈ្មោះឲ្យបុត្ររបស់អាមាតពួកហោរាព្រឹទ្ធាចារ្យតាំងឈ្មោះឲ្យថាឧទយីហេតុនៃការតាំងឈ្មោះឲ្យនេះព្រោះថាក្នុងខែនោះមហាជនក្នុងព្រះនគរទាំងអស់ម្នាក់ម្នាក់មានចិត្តព្រឺរួមឡើងដោយបិទេបាមោជៈអាចបាទិរុគង់នឹងមានសម្បល់ដៅខ្មៅបន្តិចទើបមានពាក្យនាំមុខឈ្មោះថាកាលៈប្រែថាខ្មៅនឹងរួមជាមួយឈ្មោះដើមទើបជាកាឡុតិយីកាឡុតិយីកុមារនោះបានជាសម្លាញ់របស់ព្រះពុទ្ធិសាស្ត្រនៃយើងទាំងឡាយរហូតមកដល់ចម្រើនវ័យតមកថ្ងៃមួយពេលព្រះបរមសាស្តាស្ដេចចេញមហាភិនិស្សក្រមទ្រង់បំពេញជាជាមរហូតដល់បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងទ្រង់សម្ដែងធម្មចក្រកប្បវត្តនសូត្រដែលជាបឋមទេសនាហើយស្ដេចយាងប្រោវិនិយសាស្ត្រទៅតាមលំដាប់ស្ដេចបានយាងទៅចាំឧស្សាហ៍នៅឯវត្តវេលវ័នមហាវិហារក្នុងក្រុងរាជគ្រឹះជាវត្តដែលព្រះបាទពុទ្ធវិសាទ្រង់សាងថ្វាយជាវត្តដំបូងក្នុងកាលនោះព្រះបាទសុទ្ធោទនៈមហារាជពុទ្ធបិតាទ្រង់ជ្រាបថាព្រះសុទ្ធោទរិទ្ធបុត្របានត្រាស់ដឹងសព្វបញ្ញត្តិញាណស្ដេចយាងមកគង់ចាំព្រះមសាក្នុងវត្តវេលវ័ននៃក្រុងរាជគ្រឹះទើបមានព្រះរាជអង្ការតាំងបញ្ជាឲ្យអាមាត្យម្នាក់ជាមួយនឹងបរិវារ1000នាក់ទៅក្រាសទូលអរតនីព្រះមានព្រះភិយឲ្យយាងត្រឡប់មកកាន់ក្រុងកបិលពស្ត្រអាមាត្យម្នាក់នោះបាននាំបរិវារ1000នាក់ទៅតាមព្រះរាជបញ្ជាពេលធ្វើដំណើរទៅអស់ផ្លូវចម្ងាយ60យោជន៍ក៏បានដល់វត្តវេលវ័នមហាវិហារក្នុងពេលដែលអាមាត្យនាំបរិវារទៅដល់ជាពេលដែលព្រះមានព្រះភិយទ្រង់ប្រថាប់គង់នៅក្នុងកណ្ដាលបរិស័ទត្រាស់ប្រទានព្រះធម៌ទេសនាអាមាត្យនោះលោកសំដែងសេចក្តីគោរពហើយទើបអង្គុយនៅក្នុងទីបំផុតនៃបរិស័ទដោយគិតថានឹងត្រូវបញ្ឈប់រីកចម្រាស់ព្រះបាទសុទ្ធោទនៈមហារិទ្ធិហើយអង្គុយតាមជាស្ដាប់ព្រះធម៌ទេសនារហូតចប់ក៏បានសម្រេចជាព្រះអរហន្តព្រមទាំងបរិវារ1000នាក់នោះផងដែរហើយបានទទួលការឧបសម្បទាជាអេហិភិក្ខុត្រួតត្រងនៅបាតជីវរនៅបរិខាដែលកើតឡើងដោយអំណាចពញរិទ្ធមានលក្ខណៈការដោយព្រះមហាទេរៈមានវសាបាន100ដូចនោះបានជាព្រះអរហន្តសាវកហើយក៏មិនបានក្រាបទូលឲ្យព្រះមានប្រភេទទ្រង់ជ្រាបនៅព្រះរាជបញ្ជារបស់ពុទ្ធបិតាដែលត្រាស់បញ្ជាមកព្រះបាទសុទ្ធោទនៈមហារាជទ្រង់រំពឹងថាហេតុអ្វីទើបបុត្ររបស់យើងមិនយាងមកដំណឹងល្អអាក្រក់ក៏មិនធ្លាប់បានដឹងអាមាត្យរបស់យើងក៏បាត់ទៅព្រះអង្គទ្រង់សម្រេចព្រះហឫទ័យបញ្ជូនអាមាត្យនៅបរិវារ1000នាក់ទៅម្ដងទៀតអាមាត្យម្នាក់ដែលត្រូវបញ្ជូនទៅជាលើកទី2ក៏បានទទួលស្ដាប់ធម៌ហើយក៏សម្រេចជាព្រះអរហន្តព្រមទាំងបរិវារបានចេញបួសទៀតក្នុងទីបំផុតក៏បាត់ដូចមុនព្រះបាទសុទ្ធោទនៈមហារាជទ្រង់ដឹងថាអាមាត្យទី2បាត់ទៅទើបទ្រង់បញ្ជូនទៅទៀតទ្រង់បញ្ជូនទៅទាំងអស់9នាក់ម្នាក់ម្នាក់មានបរិវារជាប់តាម1000រួម9នាក់បរិវារ9000នាក់អាមាត្យទាំង9នាក់ជាមួយនឹងបរិវារ9000នាក់កាលបានសម្រេចធម៌ជាន់ខ្ពស់ជាព្រះអរហន្តហើយមិននាងភិក្ខុណាមួយនឹងត្រាប់ទូលអរតនីព្រះមានប្រភិជាម្ចាស់ឡើយខាត់ជឿទៅ
ទាំងមិនបញ្ជូនដំណឹងឲ្យព្រះបាទសុទ្ធោទនៈមហារាជទ្រង់ជ្រាបផងទេព្រះបាទសុទ្ធោទនៈមហារាជទ្រង់ព្រះរាជដោយអអន់ព្រះហឫទ័យថាពួកអាមាត្យដែលយើងបញ្ជូនទៅមានចំនួនច្រើនមិនមាននរណាម្នាក់ដែលស្មោះត្រង់ចំពោះយើងមិនមាននរណាម្នាក់ក្លាហានក្រាបទូលអបិទរបស់យើងយើងមកកាន់នគរកបិលរបស់នេះចុះទ្រង់ពិចារណាបញ្ជូនបុគ្គលដទៃទៅជាការក្រែងព្រះហឫទ័យរបស់ព្រះបាទសុទ្ធោទនៈមហារាជដែលទ្រង់ខ្លាចថាគង់នៅដូចក្នុងត្រៀមមុនទៀតជាហេតុធ្វើឲ្យទ្រង់ប្រាវិចារណញ្ញាណយ៉ាងខ្លាំងថានឹងបញ្ជូនបុគ្គលណាទៅទៅបានផលទ្រង់ពិចារណាសពគ្រប់ហើយទើបទ្រង់ឃើញថាកាលោកទីជាអាមាតែម្នាក់ប៉ុណ្ណោះដែលជាមិត្តសម្លាញ់ជាមួយនឹងបុត្រយើងហើយកាលោកទីជាអាមាតនោះជាអ្នកដែលស្មោះត្រង់ចំពោះយើងលោកទ្រង់ពិចារណាឃើញដូច្នោះហើយទ្រង់ត្រាស់ហៅកាលោកទីជាអាមាតចូលគាល់ហើយមានបរិយតម្រាប់ថាម្នាងកាលោកទីជាអ្នកចូលនាំបរិវារ1000នាក់ទៅរកបុត្ររបស់យើងចូលនាំបុត្ររបស់យើងមកកាន់ក្រុងកបិលពស្សនេះឲ្យបានកាលោកទេយីជាអាមាតិ10ទទួលបរិយឱកាសហើយក្រាបបង្គំទូលសូមព្រះបរមរាជានុញ្ញាតថាបងពិតព្រះអង្គជាសម្បត្តិទេខ្ញុំព្រះអង្គសូមបរិយាទៀតពោទ្រង់មេត្តាអនុញ្ញាតឲ្យខ្ញុំព្រះអង្គមានឱកាសបានបព្វជិះដោយជាពួកអាមាតនិងបរិវារដែលទៅមុនហើយនោះចុះខ្ញុំព្រះអង្គសូមទទួលបញ្ជានឹងនាំបរិយអរងជាងត្រឡប់មកឲ្យបានព្រះបាទសុទ្ធោទនៈត្រាស់ថាមនីរកាលោកទីជីអ្នកបព្វជិះឬធ្វើយ៉ាងណាតាមអធិស្ឋានចុះយើងមិនថាអ្វីទេសូមឲ្យនាំព្រះអរសាធិរាជរបស់យើងត្រឡប់មកឲ្យបានកាលោកទីជីអាមាត្រាប់បង្គំទូលទទួលបរិយបញ្ជាថាបបិទ្ធព្រះសម្មតិទេពព្រះករុណាថ្លៃនិតេហើយនាំបរិវារ1000នាក់ធ្វើដំណើរចេញអំពីក្រុងកបិលពស្សឆ្ពោះទៅកាន់ក្រុងរាជគ្រឹះនោះទៅដល់ហើយក៏បានទទួលស្ដាប់ព្រះធម៌ទេសនាអំពីព្រះមានព្រះភិជាម្ចាស់រហូតបានសម្ដែងជាព្រះអរហន្តព្រមទាំងបរិវារ1000នាក់នោះផងហើយបានទទួលព្រះពុទ្ធានុញ្ញាតបព្វជិះជាឧបសម្បទាជាភិក្ខុក្នុងព្រះពុទ្ធសាសនាដោយវិធីអេហេភិក្ខុឧបសម្បទាគឺព្រះមានព្រះភិជាទ្រង់អនុញ្ញាតឲ្យឧបសម្បទាដោយព្រះអង្គឯងក្រោយពីឧបសម្បទាហើយកលោទិយិទ្ធេពិចារណាដល់ហេតុការណ៍ដែលនៅអរតនីព្រះសម្ពុទ្ធាកាលនេះមិនមែនជាការដែលព្រះមានប្រភេទស្ដែងនឹងយាងទៅកាន់ក្រុងកបិលពស្សព្រះនគររបស់ពុទ្ធបិតាទេបើជាដល់វសានរដូវមានដើមឈើក្នុងព្រៃចេញផ្កាផ្លែព្រំព្រៀតនៅលើដីនីដេដាំទៅដោយស្មៅខ្ចីដល់ប្រោបំប្រងមើលម្ដងហើយចង់មើលម្ដងទៀតកាលនោះទើបសង្គួរដល់ព្រះមានប្រភេទនឹងស្ដាច់យាងទៅពិចារណាដល់ហេតុការណ៍នេះហើយលោកក៏រងចាំកំណត់រដូវកាលដែលមិនដល់វសានរដូវរដូវកាលឈើលូតលាស់លោកដល់ហេមន្តរដូវលោកឃើញថាជាការដល់សង្គួរស្ដាច់យាងហើយទើបក្រាបទូលពរលាដំណើរផ្លូវដែលគួរឲ្យរីករាយដើម្បីនឹងឲ្យព្រះមានប្រភេទស្ដាច់យាងត្រឡប់ទៅកាន់ព្រំកបិលពស្សដោយគាថាដល់គាថាដោយមានចារឹកនៅក្នុងបាលីគម្ពីរខុទ្ទកនិកាយថេរគាថាថាเนเวตเตไตตังเนปะลีเตอุณหังជាដើមសេចក្តីថាបបិនព្រះអង្គដ៏ចម្រើនរត់ដល់តែមិនត្រជាពេកមិនក្រៅពេកជាសុខស្រួលគួរដើរទៅកាន់ទៅឆែកបានពួកសត្វជានិងពួកកោលជាសូមជួបព្រះអង្គដែលមានព្រះភ័ក្ត្របែរត្រឡប់មកខាងក្រោយកំពុងឆ្លោះស្ទឹងរោហិលីអ្នកស្រែជួស្រែដោយសេចក្តីប្រាថ្នាក៏ពូពូចដោយសេចក្តីប្រាថ្នាពួកឈ្មោះអ្នករោគប្រត់ឆ្លងសមុទ្រដោយសេចក្តីប្រាថ្នាខ្ញុំព្រះអង្គឋិតនៅដោយសេចក្តីប្រាថ្នាណាសេចក្តីប្រាថ្នារបស់ខ្ញុំព្រះអង្គនោះសូមឲ្យសម្រេចខ្ញុំព្រះអង្គជាបុត្រនៃព្រះពុទ្ធ
ព្រះអង្គមិនមានបុគ្គលដទៃគ្រប់សង្កត់បានព្រះអង្គារសៈមិនមានបុគ្គលដទៃប្រៀបបានប្រកបដោយតាតិគុណបពិតព្រះអង្គជាសក្យៈព្រះអង្គជាបិតានៃបិតារបស់ខ្ញុំព្រះអង្គបពិតប្រកបដំព្រះអង្គជាចិត្តារបស់ខ្ញុំព្រះអង្គដោយធัวម្យ៉ាងទៀតការពណ៌នាមេគាដែលកាលុតិយិទេក្រាបទូលដល់ព្រះមានប្រភេទដើម្បីឲ្យស្ដេចពុទ្ធដំណើរទៅកាន់ក្រុងកបិលពស្ត្រដែលរត់ជាគេថាមានសំនួនដល់ពីរស់ត្រជាក្រៃលែងណាស់ដោយមានសេចក្តីចារឹកនៅក្នុងគម្ពីរបឋមសម្ពោធិកថាដែលពណ៌នាសេចក្តីតាមព្រះគាថានៃគម្ពីរជិនមហានិទានមានសេចក្តីពីរស់ក្រៃលែងជួលរកមើលផងចុះការធ្វើនីតិជាសមណទូតរបស់កាលោតិយទេដើម្បីជួយឲ្យព្រះបាទសុទ្ធោទនៈមហារាជទ្រង់មានព្រះហឫទ័យរីករាយដែលអាស្រ័យព្រះមានព្រះភិក្ខុជាម្ចាស់មានសម្ដេចទុកក្នុងគម្ពីរមនោរដ្ឋពរណីនិងអធិកថាបរមត្ថទីបនេះតទៅថាព្រះមានព្រះភិក្ខុទ្រង់ស្ដាប់ពាក្យអរតនីនោះហើយទ្រង់ជឿថាឥឡូវនេះកាលោតិយីមកពណ៌នាអំពីផ្លូវដើម្បីនឹងឲ្យតថាគតយាងទៅរដូវកាលនេះល្មមសំគួរឲ្យដល់តថាគតនឹងយាងទៅតាមក្រុងកបិលពស្ត្រទ្រង់កំណត់ដូច្នេះហើយព្រះអង្គព្រមទាំងវិខុសង20000រូបមានជួបរិវារស្ដេចយាងចេញអំពីក្រុងរាជគ្រឹះទ្រង់ពុទ្ធដំណើរទៅដោយស្រួលទ្រង់សម្រាកតាមរោងក្នុងចន្លោះផ្លូវពេលយាងទៅបានបុយោប្រយោជន៍ដើម្បីប្រោះមហាជនតាមផ្លូវដែលយាងឆ្លងកាត់ទៅដោយលំដាប់រហូតដល់ក្រុងកបិលពស្ត្រចំណាយព្រះកាលោតិយទេបានហោះទៅប្រាប់ដំណឹងដល់ព្រះបាទសុទ្ធោទនៈមហារាជជាមុនរាល់ថ្ងៃបានឈរនៅលើអាកាសសម្ដែងខ្លួនឲ្យប្រកបដល់ព្រះបាទសុទ្ធោទនៈមហារាជព្រះបាទសុទ្ធោទនៈមហារាជបានត្រាស់សួរថាអ្នកជានរណាមកពីណាហេតុតែត្រាស់សួរយ៉ាងនេះព្រោះចាំមិនបាននឹងមិនធ្លាប់ឃើញភេទនេះពីមុនមកគួរតែព្រះកាលោតិយទេថ្វាយប្រពោចឆ្លើយថាអាត្មាជាបុត្ររបស់អាមាត្យជាអ្នកដែលព្រះអង្គទ្រង់ប្រើឲ្យទៅត្រាប់ទូលអរតនីប្រពន្ធតែមិនថ្វាយប្រពោចដូច្នោះត្រឡប់ជាមានធរៈវិជាថាសូមថ្វាយព្រះពរមហាបពិត្រអាស្មាធិជាបុត្ររបស់ព្រះពុទ្ធទ្រង់មានវត្ថុណារារាំងបានឡើយទ្រង់មានព្រះរស្មី6ប្រការផ្សាយចេញពីព្រះអរតាយរោគបុគ្គលណាព្រៀបគ្មានទ្រង់មានកហរតិករណាមហាបពិត្រទ្រង់ជាព្រះបិតារបស់បិតាអាស្មាធិព្រោះដូច្នោះទើបមហាបពិត្រជាភ្នែករបស់អាស្មាធិជាធម្មតាក្នុងលោកលោកព្រះបាទសុទ្ធោទនៈមហារាជទ្រង់ស្ដាប់វិចាររបស់ព្រះសិរៈហើយទ្រង់ចូលបានកើតខំមនោរីរីយ៉ាងក្រៃលែងទើបត្រាស់អរតនីឲ្យចុះមកគង់លើបល្ល័ង្កដែលមានតម្លៃច្រើនហើយចាត់ចែងរៀបចំភោជនាហារដាក់បាត្រប្រគេនព្រះកាលោតិយិទ្ធេពេលទទួលប្រគេនបាត្រដាក់ភោជនាហារនោះហើយសម្ដែងអាការៈដើម្បីនឹងថ្វាយព្រះពរលាទៅព្រះបាទសុទ្ធោទនៈមហារាជមានបន្ទូលថាលោកម្ចាស់ព្រះមានព្រះភិក្ខុជាម្ចាស់នៅទីណាព្រះកាលោតិយិទ្ធេបានស្វែងប្រពោថាព្រះសង្ឃពុទ្ធជាម្ចាស់ព្រមទាំងភិក្ខុសង្ឃ20000រូបកំពុងស្ដេចយាងមកតាមផ្លូវដើម្បីនឹងមកគាល់មហាបពិត្រព្រះបាទសុទ្ធោទនៈមហារាជលោកម្ចាស់បានដូច្នោះសូមលោកឆានអាហារនេះសិនចុះហើយសូមនាំអាហារបន្តទៅថ្វាយដល់ព្រះរាជបុត្រដែលជាអរោះរបស់ខ្ញុំក្នុងខាងក្រោយពេលបុត្រខ្ញុំនៅមិនទាន់មកដល់នគរនេះដរាបណាសូមលោកម្ចាស់មកនាំយកអាហារពីទីនេះទៅថ្វាយបុត្រខ្ញុំដរាបនោះចុះព្រះបាទសុទ្ធោទនៈមហារាជត្រាស់ពវរណាចំពោះព្រះកាលោតិយិទ្ធេព្រះកាលោតិយិទ្ធេធ្វើផតកិច្ចគឺឆានចង្ហាន់ក្នុងបរិនិវេសរបស់ព្រះបាទសុទ្ធោទនៈមហារាជនោះលុះឆានផតហាងប្រិយហើយបានសម្ដែងធម៌ដល់ព្រះបាទសុទ្ធោទនៈមហារាជនិងរាជបរិវារទាំងអស់ធ្វើអ្នករាជវាំងទាំងអស់ដែលមានព្រះបាទសុទ្ធោទនៈមហារាជជាប្រធាន
កាលសេចក្តីជ្រះថ្លាក្នុងព្រះរតនត្រ័យមុនបានឃើញព្រះមានព្រះភិជាម្ចាស់ទាំងបានសម្ដែងបរិហារដោយការអធិដ្ឋានឲ្យបាទដែលមានអាហារពេញនោះអន្តរឡើងទៅក្នុងអាកាសក្នុងទីចំពោះមុខមនុស្សជាច្រើនហើយលោកហោះឡើងតាមទៅយកបាទនោះយកទៅថ្វាយព្រះមានព្រះភិជាម្ចាស់បានធ្វើយ៉ាងនោះរាល់ថ្ងៃព្រះមានព្រះភិឆានព្រះប្រយាហាដែលព្រះកាលតិយិទ្ធេនាំមកអំពីព្រះរាជនិវេសរាល់ថ្ងៃរាប់ពីថ្ងៃស្ដេចពុទ្ធដំណើរដំបូងរហូតដល់ស្ដេចយាងបាន60យោជន៍ទើបដល់ក្រុងកបិលពស្ត្រជាដំបូងក្រោយពីបានចេញសាងផ្លូវរហូតបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធព្រះអង្គបានជាងត្រឡប់មកកាន់ក្រុងកបិលពស្ត្រនេះដោយការក្រាបទូលរតនីរបស់ព្រះកាលតិយិទ្ធេដែលជារាជទូតទី10ព្រមដោយវរិវារ1000នាក់ដែលរត់រួមទាំងប្រធាននៅបរិវារទាំងអស់ដែលប្របាទទទួលតំណមហារាជទ្រង់បញ្ជូនទៅក្នុងពេលដំបូងផងក៏មានចំនួន10000នាក់គត់តែសេចក្តីអង្អាចក្នុងការធ្វើនីតិជារាជទូតឲ្យប្របាទទទួលតំណមហារាជទាំងអស់នោះត្រូវលើកឲ្យដល់ព្រះកាលតិយិទ្ធេដែលជាអ្នកឆ្លាតក្នុងការក្រាបទូលអរតនីចាត់ទុកថាជាកំពូលអ្នកនាំផ្លូវគឺជាអ្នកធ្វើនីតិនាំផ្លូវព្រះមានព្រះភិក្ខុទៀតដែរទ្រង់ពុទ្ធដំណើរអំពីក្រុងរាជគ្រឹះដល់ក្រុងកបិលពស្ត្រព្រះអង្គជាងទៅបានមួយថ្ងៃមួយយោជន៍បានគង់សម្រាកក្នុងសាលាសំណាក់ពេលយប់ពេលជាងទៅអស់រយៈចម្ងាយផ្លូវមួយយោជន៍ចម្ងាយផ្លូវទាំងអស់60យោជន៍ទើបទ្រង់ប្រាប់ពេលវេលាទាំងអស់60ថ្ងៃគត់ហេតុការដែលព្រះមានព្រះភិក្ខុជាម្ចាស់យាងទៅតាមក្រុងកបិលពស្ត្រមានរឿងសម្ដែងទុកក្នុងបឋមពោធិកថាក្នុងអត្ថកថាវិសុទ្ធជនវិលីសិណីនិងក្នុងអត្ថកថាកតិយៈសមន្តបាសតិកានៃរឿងរាហុលវត្ថុកថាមានសេចក្តីថាព្រះមានព្រះភិក្ខុព្រមដោយភិក្ខុសង្ឃប្រមាណ20000រូបស្ដេចចេញចាកវត្តវេលវ័នមហាវិហារក្រុងរាជគ្រឹះទៅដល់ក្រុងកបិលពស្ត្រហើយទ្រង់នាំព្រះសង្ឃទាំងអស់ចូលប្រថាប់ក្នុងនិគ្រោធារាមដែលព្រះញាតិទាំងពីរខាងរួមគ្នាកសាងថ្វាយជីវ័តក្នុងព្រះពុទ្ធសាសនាដែលតាំងនៅក្បែរមាត់ច្រាំងស្ទឹងរោហេណីជីវ័តដែលមានរមណីយដ្ឋានសំគាល់ដល់ភិក្ខុសង្ឃចូលស្នាក់អាស្រ័យហេតុការពេលព្រះអង្គស្ដេចមកដល់ក្រុងកបិលពស្ត្របានទតឃើញការប្រកាន់ខ្លួនដោយអំណាចខត្តយៈមេនះរបស់ពួកព្រះញាតមានប្រការផ្សេងផ្សេងដូចជាការតុបតែងពួករីកុមារតូចតូចនិងពួករីកុមារីនិងពួកអ្នកក្រុងឲ្យចេញមកទទួលខាងមុខចំណែកពួកខត្តយៈរាជាធំនៅខាងក្រោយមិនសំដែងសេចក្តីគោរពជាដើមនៅពេលដែលព្រះបាទសុទ្ធោទនៈមហារាជទ្រង់សំដែងសេចក្តីគោរពជាដំបូងពួកព្រះញាតិទើបអស់មេនះនឹងធ្វើសេចក្តីគោរពគ្រប់គ្នាការប្រជុំរបស់ពួកព្រះញាតិក្នុងថ្ងៃទទួលសម្ដេចព្រះសាស្តានោះចាត់ជាមហាសន្និបាតគឺការប្រជុំធំនិងជាមហាសមាគមរបស់ព្រះញាតិដើម្បីសម្ដែងបិតិរិយរាយចំពោះព្រះមានព្រះភិក្ខុជាម្ចាស់ព្រោះការចាក់ចេញទៅអស់ពេលវេលាដ៏យូរទម្រាំនឹងបានមកជួបគ្នាសេចក្តីត្រេកអរក្នុងចិត្តរមែងកើតឡើងជាធម្មតាដោយមានមនុស្សជាទីស្រឡាញ់មកជួបគ្នាព្រះពុទ្ធអង្គមុននឹងទ្រង់សម្ដែងធម៌ប្រោសពួកព្រះញាតបានទ្រង់សម្ដែងបរិហារឲ្យបានឃើញគ្រប់គ្នាយ៉ាងមហោសច្ចាដោយជាងឡើងប្រគល់លើអាកាសហើយទ្រង់ធ្វើឲ្យភ្លៀងបោខរពោះធ្លាក់ចុះមកក្នុងមហាសមាគមរបស់ព្រះញាត
ធ្វើឲ្យបានរីករាយចិត្តគ្រប់គ្រប់គ្នាភ្លៀងបោខារភ័ពនេះមានពណ៌ក្រហមដូចជើងព្រាបបុគ្គលណាប្រាថ្នាឲ្យទទឹកទើបបុគ្គលនោះទទឹកបើមិនប្រាថ្នាឲ្យទទឹកក៏មិនទទឹកគ្រាប់ភ្លៀងនេះរអិលរមៀលឈូអំពីកាយដោយដំណក់ទឹកដែលធ្លាក់អំពីស្លឹកឈូកលុបធ្លាក់ហើយជ្រាបបាត់ទៅមិនហូរជន់លិចដោយទឹកភ្លៀងធម្មតាទេបន្ទាប់មកព្រះមានព្រះភិយទ្រង់សម្ដែងមហាវេសន្តរជាតកដែលមាននៅក្នុងគម្ពីរខុទ្ទកនិកាយមហានិបាតជាតកដោយទ្រង់នាំរឿងអតីតជាតិមកត្រាស់ប្រៀបធៀបក្នុងថ្ងៃដែលព្រះបរមសាស្តាសម្ដែងព្រះធម៌ចប់ហើយមិនមាននរណាម្នាក់ទូលអរតនីឲ្យឆានចង្ហាន់ក្នុងថ្ងៃស្អែកឡើយដូច្នោះព្រឹកឡើងព្រះបរមសាស្តាព្រមទាំងព្រះភិក្ខុសង្ឃជាច្រើនស្ដេចចារិកចេញបិណ្ឌបាតតាមផ្លូវផ្សេងៗគ្នាទើបធ្វើឲ្យកើតកលាហលវឹកវរឡើងម្យ៉ាងទៀតគម្ពីរវិសុទ្ធមគ្គពោលដល់កិច្ចវត្តក្នុងការត្រាច់បិណ្ឌបាតដែលប្រពុតទាំងឡាយនៅភិក្ខុសង្ឃទាំងអស់តែបដិបត្តិបែបនេះមានអានិសង្សច្រើនប្រការដូចជាតាំងនៅក្នុងអរិយវង្សនិងជាអ្នកមានការចិញ្ចឹមជីវិតអាស្រ័យកម្លាំងស្មងនិងជាអ្នកសន្តោសក្នុងរសអាហារសូម្បីបានអាហារមានរូបផ្សេងផ្សេងមកក៏ដោយតែទ្រង់ហាមបញ្ហាក្នុងរសចេញអាហារទាំងនោះមិនមានទោសជួយកាត់បន្ថយមេនះគឺការប្រកាន់ខ្លួនចេញបានចង់ទៅកាន់ទិសទាំងឡាយក៏មិនត្រូវខ្វល់ខ្វាយក្នុងរឿងអាហារដូចជាគិរិវិត្រូវត្រៀមស្បៀងក្នុងការដើរផ្លូវថែមទាំងមិនត្រូវអាបានដោយគណៈភោជនសិក្ខាបទទាយកប្រាប់ឈ្មោះភោជនហើយទទួលមកឆាន់ព្រមគ្នាបួនរូបនិងបរមបរិភោគជនសិក្ខាបទភិក្ខុទទួលនិមន្តទុកហើយមិនទៅឆានចង្ហាន់តែគេនិមន្តទុកមុនត្រឡប់ទៅឆានទីដទៃបានទំលេសិក្ដីខ្ជិលច្រអូសនិងធ្វើឲ្យកើតសិក្ដីព្យាយាមដោយការត្រាច់ទៅតាមលំដាប់ផ្ទះគឺជាការចិញ្ចឹមជីវិតដែលបរិសុទ្ធនិងបានបញ្ចេញកម្លាំងកាយក្នុងពេលព្រឹករាល់ថ្ងៃបានអនុគ្រោះដល់មនុស្សនិងទេវតាទាំងឡាយដែលជាអ្នកប្រាថ្នានឹងធ្វើសេចក្តីល្អមានទានជាដើមព្រះបាទសន្ធោទនៈមហារាជទ្រង់ជ្រាបដំណឹងអំពីព្រះនាងទុំពាដែលជាអ្នកចូលទៅក្រាបបង្គំទូលឲ្យទ្រង់ជ្រាបបំណងចង់ឲ្យទូលអរតនីនិមន្តត្រឡប់ថាឋានៈនេះព្រះមានព្រះភិក្ខុជាម្ចាស់ទ្រង់ជាព្រះពយោរោទ្រង់នាំព្រះភិក្ខុសង្ឃទាំងឡាយស្ដេចចរិតទៅតាមថ្នល់ច្រកលហកផ្សេងផ្សេងទ្រង់សព្រតិក្នុងការធ្វើដូចជាពួកអ្នកសំទានគួរអស់ខ្មាស់គេណាស់ជាការបំបាក់រាជវង្សដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទ្រង់ប្រញាប់ចេញអំពីរាជនិវេសមកកាន់ចន្លោះផ្លូវដើម្បីទ្រង់រារាំងពុទ្ធដំណើរព្រមទាំងប្រហាមថាសូមបុណ្យកុំធ្វើយ៉ាងនេះការធ្វើបែបនេះមិនមែនរាជប្រពៃណីដែលផ្សារទាំងឡាយនឹងកបីប្រព្រឹត្តបដិបត្តិឡើយព្រះមានព្រះភិក្ខុជាម្ចាស់ទ្រង់ត្រាស់ប្រាប់ក្នុងរឿងនេះថាមហាបព្វពិតការធ្វើបែបនេះរបស់តថាគតមិនមែនជាវងរបស់ខ្សាច់តែជាវងរបស់ព្រះពុទ្ធដទៃទេគឺជាពុទ្ធវងព្រះពុទ្ធជាម្ចាស់ទាំងឡាយធ្វើតាមគ្នាមកគ្រប់សម័យកាលលោកព្រះមានព្រះភិក្ខុទ្រង់មានព្រះពុទ្ធដីកាដូច្នេះហើយទើបប្រោសប្រទានសម្ដែងព្រះធម៌ទេសនាថាពុទ្ធធេណាបមច្ចយៈធម្មំសុចរិតំចរិយជាដើមតែករណីថាបុគ្គលមិនគប្បីប្រមាថក្នុងការក្រោកឡើងទទួលនៅអាហារក្បែរទ្វារផ្ទះរបស់អ្នកដទៃបុគ្គលជាអ្នកប្រព្រឹត្តសុចរិតធម៌កុំប្រព្រឹត្តធម៌ដែលជាទុច្ចរិតឡើយ
បុគ្គលប្រព្រឹត្តសុចរិតធម៌ជានិច្ចរមែងនៅជាសុខក្នុងលោកនេះនិងលោកខាងមុខលោកទ្រង់ត្រាស់ចប់ព្រះបាទសុទ្ធោទនៈមហារាជបានសម្រេចតបតាមបតិផលហើយទ្រង់ទទួលបាននិងទ្រង់ត្រាស់អរតនីភិក្ខុទាំងឡាយដោយមានព្រះមានព្រះភិក្ខុជាម្ចាស់ជាប្រធានឲ្យស្ដេចឡើងកាន់ប្រសាទដើម្បីសោយព្រះក្រយាហាក្នុងព្រះរាជនិវេសរបស់ព្រះអង្គក្នុងថ្ងៃទី2ព្រះមានព្រះភិក្ខុទ្រង់យាងទៅទទួលអាហារបិណ្ឌបាតក្នុងព្រះរាជនិវេសបានត្រាស់ធម្មទេសនាប្រំព្រះនាងមហាបជាបតិគោតមីព្រះមាតុច្ឆាបានសម្រេចសតាបតិផលចំណែកព្រះបាទសុទ្ធោទនៈមហារាជបានសម្រេចកតទាគាវិផលក្នុងថ្ងៃទី3ត្រាស់ធម៌ទេសនាមហាធម្មបាលជាដកប្រោសព្រះពុទ្ធបិតារហូតបានសម្រេចព្រះអនាគាមិផលលោកក្នុងសម័យខាងមុខតទៅព្រះបាទសុទ្ធោទនៈមហារាជផ្ទុំនៅលើក្រឡាបន្ទុំដ៏មានសិរីខាងក្រោមមហាស្វេតឆានក៏បានសម្រេចព្រះអរហត្តផលជាអ្នកឆ្លាតចាក់សត្វត្រូវគឺកិលេសឬជាអ្នកមិនមានកិលេសជាឈ្មោះលោកុត្តរធម៌ដែលព្រះអរហន្តបានសម្រេចហើយស្ដេចរលត់ខណ្ឌចូលកាន់ព្រះនិព្វានតពីនោះមកព្រះមានព្រះភិក្ខុស្ដេចយាងទៅប្រសាទរបស់ព្រះនាងយសោធរីទេវីទ្រង់ត្រាស់ធម៌ទេសនាបន្ទោសបងទោមនស់របស់ព្រះនាងញាណសេចក្ដីជ្រះថ្លាឲ្យកើតឡើងដល់ព្រះនាងដោយទ្រង់លើកចាន់កណ្ដរីជាដកដោយពុស្ដាមកសំដែងឲ្យស្ដាប់រហូតធ្វើឲ្យព្រះនាងតាំងនៅក្នុងតតាបតិផលហើយព្រះអង្គត្រឡប់មកនិគរធារាមវិញក្នុងថ្ងៃទី4ព្រះមានព្រះភិក្ខុនិមន្តយាងទៅទទួលបិណ្ឌបាតនៅឯប្រាសាទនន្ទរីកុមារដែលជាព្រះអនុជព្រះមេតាផ្សេងនឹងព្រះអង្គកំពុងរៀបមង្គលការជាមួយនាងជនបទកល្យាណីពេលសម្រេចផុតកិច្ចហើយត្រាស់ឲ្យនន្ទកាន់បាតតាមព្រះអង្គរហូតដល់លោកគ្រូធារាមទើបប្រទានជាភិក្ខុលើកដំបូងក្រោយពីបួសហើយព្រះនន្ទមានការមិនសប្បាយចិត្តព្រោះនឹកដល់នាងជនបទកល្យាណីនាងជនបទកល្យាណីប្រាប់មកថាសូមម្ចាស់បងប្រញាប់មកវិញតែព្រះមានព្រះភិក្ខុទ្រង់ប្រើឧបាយទូនមានឲ្យបាត់សេចក្តីអបសុរហូតបានសម្រេចព្រះអរហន្តផលក្នុងថ្ងៃទី7ព្រះនាងពំពាទ្រង់បញ្ជូនព្រះរាហុលរាជអរោមកក្រាបទូលសូមរាជសម្បត្តិប្រាថ្នានឹងបានជាស្ដេចតទៅក្នុងខាងមុខព្រះពុទ្ធអង្គទ្រង់ប្រទានលោកុត្តរទ្រព្យដោយត្រាស់ឲ្យព្រះសិរីបុត្រទេជាព្រះឧបជានាំទៅបព្វជិយជាសាមណេរដោយវិធីតិសរណកិមណៈចាត់ជាសាមណេរអង្គដំបូងក្នុងព្រះពុទ្ធសាសនានិងជាគ្រាដំបូងដែលព្រះសម្ពុទ្ធទ្រង់អនុញ្ញាតក្នុងការបព្វជិយដោយតិសរណកិមណៈគឺការបន្លឺវិចារដល់ព្រះរតនត្រ័យផលល្អតាមការឡើងក្នុងព្រះពុទ្ធសាសនានិងព្រះញាតិទាំងឡាយមានព្រះបាទសុទ្ធោទនៈមហារាជពុទ្ធបិតាជាដើមកាលពីពុទ្ធដំណើរមកកាន់ក្រុងកបិលពស្ត្រជាគ្រាដំបូងនោះគឺជាគុណសម្បត្តិនៃកលុតិយិទ្ធេដែលជាអ្នកធ្វើនីតិទាំងជារាជទូតគឺទទួលបរិយាជាអំពីព្រះបាទសុទ្ធោទនៈមហារាជឲ្យទៅក្រាបទូលអរតនីព្រះមានព្រះភិក្ខុជាម្ចាស់យាងត្រឡប់មកកាន់ក្រុងកបិលពស្ត្រលោកអាចធ្វើមុខនីតិជារាជទូតរហូតបានសម្រេចផលទាំងជាសមណទូតគឺអ្នកនាំដំណឹងការយាងមករបស់ព្រះមានព្រះភិក្ខុមកប្រាប់ឲ្យព្រះបាទសុទ្ធោទនៈមហារាជទ្រង់បានជ្រាបរាល់ថ្ងៃរហូតព្រះមានព្រះភិក្ខុស្ដេចយាងមកដល់ក្រុងកបិលពស្ត្រទាំងអាចប្រើសេចក្តីជំនាញនិងចំណេះវិជ្ជាដែលរៀនអំពីព្រះពុទ្ធសាសនាធ្វើឲ្យព្រះបាទសុទ្ធោទនៈនិងបណ្ដាព្រះញាតិមានការជឿជ្រះថ្លាក្នុងព្រះរតនត្រ័យមុននឹងបានឃើញព្រះពុទ្ធជាម្ចាស់
ធ្វើឲ្យទ្រង់បរិច្ចាគផលិតហាដល់លោកនិងដល់ព្រះមានព្រះភិក្ខុជាម្ចាស់រាល់ខែក្នុងចន្លោះផ្លូវដែលពុទ្ធដំណើរមកនោះកាលជាខាងក្រោយមកព្រះកស្ដាទ្រង់គង់ក្នុងជំនុំអរិយសង្ឃហើយទ្រង់តែងតាំងព្រះកាលោទិយទេទុកក្នុងតំណែងឯកតកៈដោយមានក្នុងព្រះបាលីអង្គុត្តរនិកាយឯកនិបាតឯកតកៈបាលីថាឯកតកៈភិក្ខវេមមតាវេកានាំភិក្ខុនាំកុលាបតាតកានាំយតិទាំងកាលោទិយព្រះធម្មនិលភិក្ខុទាំងឡាយកាលោទិយជាឯកតកៈគឺជាអ្នកប្រសើរជាងភិក្ខុទាំងឡាយដែលជាសាវករបស់តថាគតផ្នែកធ្វើត្រកូលឲ្យជ្រះថ្លាព្រះកាលោទិយទេពេលលោកតាំងអាយុសង្ខារប្រកបដោយគុណប្រយោជន៍ទាំងក្នុងចំណែកផ្ទាល់ខ្លួននិងជនដទៃមកតាមសង្គួរដល់ការហើយក៏រំលឹកខាងចូលកាន់ព្រះនិព្វានចំជីវប្រវត្តិព្រះកាលោទិយទេសូមគោរពអញ្ជើញអនុមោទនា